ប្រាប់យ៉ាងណាមិនមែន
ងសងវាវិជាប្រគ្រូល្អល្អបំពេញចំណេះថ្លៃថ្លាពេលកូនគ្មានបានការចោទថាព្រោះគ្រូមិនកើតទឹកចិត្តជាគ្រូសូជុំអ្នកចង់ឲ្យកូនចេះផ្ដល់ចំណេះស្មើស្មើគ្នាពេលកូនបានល្អឈ្មោះព្រូទុកនៅទីណាឬត្រឹមតែពាក្យថាពូជពងព្រោះសាយើងល្អអ្នកមានកូនទីពីរជាគ្រូជួបបញ្ហាសួរថាតើព្រោះអ្នកណាមិនជាយើងគ្រប់គ្នាមែនទេមហាគុណនេះរៀបរាប់យ៉ាងណាដែលគ្រប់គ្នាតែងរំលងមិនខ្វល់រៀនសូត្រគិតឈួតភ្លើតភ្លើនភ្លេចខ្លួនលទ្ធផលចុងក្រោយបានយើងសាងយើងអ្នកតទួលyang